52កម្មវិធីជំនួយបន្ថែម plugin plugin គឺជាកម្មវិធីជំនួយបន្ថែមរបស់ Adobe Photoshop ដែលអាចជួយឲ្យយើងធ្វើការងារបានយ៉ាងឆាប់រហ័សនិងមានលក្ខណៈសម្បូរបែបទៅលើការប្រើប្រាស់ tool បន្ថែមស្រាប់ស្រាប់មានដូចជា Canon Light Factory 3D Invigorator Pro Alien Skin ជាដើមឡាក់យើងអាច download និង set up វាទៅតាមតម្រូវការចាំបាច់ជាក់ស្ដែងរបស់យើងជាទីបញ្ចប់ SK Studio យើងខ្ញុំសូមថ្លែងអំណរគុណដល់អស់លោកលោកស្រីអ្នកនាងកញ្ញានិងបងប្អូនកុមារាកុមារីទាំងអស់ដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានកម្មវិធីសិក្សានេះតាំងពីដើមរហូតដល់ចប់ SK Studio យើងខ្ញុំសង្ឃឹមថានឹងវិលមកជួបអស់លោកលោកស្រីអ្នកនាងកញ្ញានិងបងប្អូនកុមារាកុមារីទាំងអស់សាជាថ្មីម្ដងទៀតនៅក្នុងកម្មវិធីលើកក្រោយសូមជូនពរសុខភាពល្អសុភមង្គលកើតមានគ្រប់ក្រុមគ្រួសារសូមអរគុណសូមជម្រាបលា